ពេលយើងប្រកគ្នារាប់វាជារឿងធម្មតាដល់ពេលយើងមិនបានមិនដឹងពួកវាមកពីណាវាជារឿងធម្មតាសម្រាប់ជីវិតខ្ញុំទៅហើយពេលដែលខ្ញុំដួលគ្មាននៅចិត្តបង្កើតពេលដែលខ្ញុំបានពួកវាចាំប្រហើយតែណាហើយបើចប់ត្រឹមប៉ុណ្្នឹងចោចរិតដល់ថោកទាបបែបអ្នកនេះខ្ញុំនៅក៏ចំណាំជាមួយអ្នកមកយោអូភ្លេចប្រាប់អ្នកឲ្យដឹងបើមានពេលគួរតែចេះខំប្រឹងកុំចាំចំណែងឈ្នានេះគេយ៉ាងនឹងជីវិតរបស់ខ្ញុំពេលដែលលំបាកគ្មាននរណាគេដឹងបើមិនខំប្រឹងមានតែដេកនៅស្មឹងយ៉ាងមានតែខំប្រឹងបន្តខ្លួនទីប៉ុនខ្លួនគឺជារឿងដែលល្អតើជារឿងមួយនេះអាចជាធនធានឯកាទេបើគ្មានស្នេហ៍គ្មានអ្នកណាចង់ក្បែរមនុស្សដូចយើងទេឆាំងជីវិតពេលនេះវាហាក់បីដូចជាតទេគ្មានអ្នកណាចង់ក្បែរស្នេហ៍មនុស្សដូចខ្ញុំទៀតឡើយមិត្តភក្តិក៏ត្រូវបាត់បង់ស្នេហាក៏បានលិចលង់ធ្លាក់ខ្លួនខ្លាចជាមនុស្សដែលរស់នៅចាំតែគេបំរុងនេះឬជីវិតខ្ញុំរស់នៅគ្មានភាពសុខុមរាល់ថ្ងៃខ្ញុំតែងតែយំសុំងំអោបទុកតែម្នាក់ឯងគ្មានអ្នកណាគេចង់រាប់អានគ្មានអ្នកណាគេចង់ក្បែរប្រានបើសិនជាអាចជាបានគេនឹងជាចេញពីរូបខ្ញុំព្រោះខ្ញុំគ្មាននៅសល់អ្វីសល់ត្រឹមបិចនៅក្នុងដៃខំប្រឹងសរសេរជំរៀងក្រែងលោថ្ងៃមួយទៅវាល្បីវ័យគេមិនបានរួមសុខរួមទុក្ខជាមួយនឹងយើងទេពេលដែលឃើញយើងដួលមានតែជន់ពន្លិចថែមពួកអានេះនោះអ្នកបើក្បែររតនៈមានបានគឺជាក្រមើងងាយដេរឆានជីវិតនេះមិនចង់ឲ្យយើងស្គាល់ពាក្យថាសុខហើយនឹងសាននេះជីវិតនេះជីវិតគឺបានត្រឹមតែប៉ុណ្ណឹងជីវិតដែលរស់នៅគ្មានទីពឹងគ្មានក្តីសង្ឃឹមធ្វើម៉េចបានត្រឹមប៉ុណ្ណឹងមានតែខំប្រឹងបន្តទោះបីជាអាក្រក់ឬល្អក៏នៅតែបន្តដើម្បីជីវិតជីវិតមួយនេះអាចជាធនធានឯកាទេបើគ្មានស្នេហ៍គ្មានអ្នកណាចង់ក្បែរមនុស្សដូចយើងទេឆាំងជីវិតពេលនេះវាហាក់បីដូចជាតទេគ្មានអ្នកណាចង់ក្បែរស្នេហ៍មនុស្សដូច ចរិតថោកទាបបែបនេះនេះខ្ញុំក៏จะនាំឈ្មោះអ្នកមកយក អូភ្លេចប្រាប់អ្នកឲ្យដឹងបើមានពេលគួរតែចេះខំប្រឹងកុំចាំចំណែឈ្នានេះគេយ៉ាងនឹងជីវិតរបស់ខ្ញុំពេលដែលលំបាកគ្មាននរណាគេដឹងបើមិនខំប្រឹងមានតែដេកនៅស្មឹងយ៉ាងមានតែខំប្រឹងបន្តខ្លួនទីបន្ខ្លួនគឺជារឿងដែលល្អ ជីវិតមួយនេះអាចជាផនភៀមឯកាទេបើគ្មានស្នេហ៍គ្មានអ្នកណាចង់ក្បែរមនុស្សដូចយើងទេឆាំងជីវិតពេលនេះវាហាក់បីដូចជាតទេគ្មានអ្នកណាចង់ក្បែរស្នេហ៍មនុស្សដូចខ្ញុំទៀតឡើ